ើសិនជាចង់ជួយជាតិតើមើលកម្លាំងស្នូលនៃទំពាំងរបស់យើងអត់ចេះហ្នឹងគិតជួយបែបណាជាតិរបស់ញោមហ្នឹងវាជួយវាអត់ដោះមែនទេញោមអញ្ចឹងជាតិដែលខ្លាំងជាតិដែលរឹងមាំសាសនាដែលខ្លាំងសាសនាដែលរឹងមាំហ្នឹងមិនសំឡងធំធំទេវត្តអារាមអញ្ចឹងដែរសាសនាដែលរុងរឿងមិនមែនសាសនាដែលសារធ្វើពហិធំទេដែលសារតែធ្វើកុតច្រើនជាន់ទេហើយដែលសារតែធ្វើសាលាឆាន់ប្រមាណជាន់ហ្នឹងទេសាសនាដែលខ្លាំងណាស់គឺអ្នកបួសក្នុងសាសនាហ្នឹងចេះញោមមែនទេញោមបើអ្នកបួសគ្រប់អង្គហ្នឹងបួសឲ្យរៀនបួសឲ្យរៀនបួសឲ្យចេះសាសនាពុទ្ធនឹងរីកចម្រើនតែបើអ្នកបួសហ្នឹងបួសឲ្យមិនចេះឆ្លោះគ្នាបួសឲ្យមិនចេះឲ្យល្ងង់ឲ្យពិបាកនិយាយគ្នាទៀតសាសនាហ្នឹងរឹតតែលាយឆាប់ទៀតជឿទេញោមនឹងលោកគ្រូគ្រប់អង្គបានជ្រាបហើយបើមិនតែពួកយើងមិនចេះឥឡូវដោយអាត្មាបើអាត្មាមិនចេះទេសនាអាត្មាមិនចេះទេណាក៏មិនអាចមកកាណាដាបានទេតែអាត្មាគិតមើលមែនទេញោមអញ្ចឹងបើអ្នកបួសទាំងឡាយសុទ្ធតែអ្នកចេះខំប្រឹងរៀនចេះទាំងអស់អង្គរៀនគ្រប់អង្គពហិយតូចតែពហិយនឹងអាចជប់ពហិយនឹងធំថ្ងៃណាមួយមិនខានព្រោះតែការចេះដឹងរបស់អ្នកបួសនឹងតែបើពហិយធំអ្នកមិនចេះពហិយនឹងគេវាយចោលថ្ងៃណាមួយមិនខានព្រោះអ្នកនឹងមិនចេះត្រត្រង់ព្រះវិហារនឹងឲ្យជាប់ទេមែនទេញោមណាភ្នំហើយនឹងថ្មថ្មដូចជាលោកភ្នំដូចជាវត្តភ្នំអាចតាំងនៅបានព្រោះតែមានដុំថ្មនៅក្នុងភ្នំហ្នឹងត្រូវទឹកភ្លៀងក៏វាមិនព្រមអស់ដែរវាមិនព្រមមកលាយភ្នំដែរមែនទេញោមណាតែបើសិនជាគេយកដុំថ្មចេញពីភ្នំហ្នឹងភ្នំហ្នឹងអត់យូរទេតិចទៀតតែលាយហើយព្រោះវាអត់មានថ្មទុកនៅហ្នឹងមិនយ៉ាងហ្នឹងញោមយ៉ាងណាមិញវត្តអារាមខ្ពង់ខ្ពស់ល្បីល្បាញថ្លៃកសាងយ៉ាងណាក៏ដោយប៉ុន្តែបើវត្តហ្នឹងមិនមានលោកអ្នកចេះដឹងនៅហ្នឹងទេវត្តហ្នឹងមិនយូរទេពអួយនឹងបាក់អស់កញ្ចក់នឹងបែកអស់ពហិយប្រៀបអាចដាក់ព្រះលបលាក់ពេញនឹងអស់អត់មានអ្នកថែអញ្ចឹងវត្តនឹងដល់នៅភាពត្រុតត្រោមព្រោះតែមិនមានអ្នកថែវត្តមែនទេញោមសង្គមជាតិដូចគ្នាជាតិដែលខ្លាំងមិនមែនជាតិដែលខ្លាំងដោយសារតែការជេរបន្តិចគ្នាទេនេះខ្មែរយើងមិនដឹងជាទម្លាប់យ៉ាងម៉េចទេឥឡូវនេះជេរតែគ្នាខូចអស់មាត់សំបីតែលោកចាប់ដើមខមមិនជេរយកមកលោកអាត្មាហ្នឹងគេជេរអញ្ចឹងក្បាលលើឯងសមគុលឫស្សីទៅខុសអីគាត់និយាយអញ្ចឹងសោះខ្មែរមិនមែនជាអ្នកចូលចិត្តជេរទេណាញោមដើមមើលសម័យដើមនឹងរៀនប្រវត្តិសាស្ត្រស្ដាប់រឿងព្រះទាំងអស់មិនដែលណាជោគជ័យព្រោះជេរទេញោមជេមួយលានអ្នកក៏មិនជោគជ័យដែរជេមួយមួយម៉ឺនមួយសែនមួយកោតអ្នកឲ្យតែពួកនឹងប្រកែជេទាំងអស់ដើម្បីឲ្យអ្នកនោះលាញម្នាក់ជេអត់លាញទេមែនទេញោម
តែខ្មែរយើងមិនមែនជាអ្នកមានបព្វធម៌ជេរគ្នាទេញោមអត់មានទេពាក្យទន់ភ្លន់សុភាពរៀបសារនិយាយដោយសុជីវធម៌មែនទេញោមណាតែចង់ឲ្យខ្មែរយើងខ្លាំងបើតើបដោះមនុស្សឲ្យចេះចេះញោមយុវជនណាក្មេងក្រោយហ្នឹងចេះទាំងអស់គ្នាណាចុះបើពេចឡើងវាដឹងតែពីជេរគ្នាបើមិនអញ្ចឹង17 18ចេះផឹកឲ្យលួយក្នុងអស់ឲ្យលីងហើយជក់ថ្នាំណាញៀនថ្នាំអញ្ចឹងអាការរៀនសូត្រអាការចំណេះដឹងរបស់វាអត់មានផងណែញោមមិនប្រមាណទេអ្នកអង្គុយក៏អីជួងមុខនេះមិនប្រមាណឆ្នាំទេយ៉ាងច្រើនថា20 30ឆ្នាំទៀតណាយ៉ាងយូរថាប៉ុណ្្នឹងចុះថាយ៉ាងយូរផងណាអញ្ចឹងយើងថាស្រឡាញ់ជាតិណាស្រឡាញ់បានប្រមាណឆ្នាំទេមែនទេញោមនោះអ្នកដែលមាំមកគឺអ្នកដែលទៅតែចាប់ផ្ដើមមកហើយអ្នកទាំងអស់ហ្នឹងគឺយើងបានឆ្លៀតឱកាសសម្រាប់ឲ្យលោកបានរៀនសូត្រហ្នឹងទាំងអស់ហ្នឹងសម្រាប់ជាស្នូលដ៏សំខាន់របស់សង្គមជាតិរបស់យើងពាក្យស្លោកថាម៉េចបុរសជាសសរទ្រូងរបស់ប្រទេសជាតិហើយញោមដែលលើដែរបុរសហ្នឹងបានន័យថាមិនមែនតែប្រុសទេក្នុងហ្នឹងមានស្រីផងតែពាក្យហ្នឹងគេត្រូវថាបុរសមុនយ៉ាងហ្នឹងអញ្ចឹងជាសសរទ្រូងប្រទេសជាតិតែម៉េចបើយើងព្រមនាំគ្នាជួយជ្រោមជ្រែងផងបានអីរៀនសូត្រចេះដឹងឱកាសល្អអាត្មានិយាយមិញថាម៉ែឪខ្លះបានតែបកើតហើយអត់ព្រមទំនួលខុសត្រូវកូនផងហើយលហុនណានិយាយចឹងហ្មងទៅការហើយមិនទាន់លហុនយកកូនណាសំតោះនិយាយត្រង់គេខឹងខឹងគេជេរគេជេរធ្វើមិនមុខយើងគេជេរហើយលហុនយកកូនណានេះមិននិយាយនៅស្រុកនេះទេណាស្មាននិយាយនៅស្រុកយើងណាលហុនយកកូនណាការងារអត់ទាន់មានទេអាស្រឡាញ់គ្នាស្រឡាញ់ស្រឡាញ់បនអត់បានការការហើយមិនទាន់ដឹងរកស៊ីអីប្រឹងឲ្យយកកូនណាស្អាប់បានមួយឆ្នាំពោះធំបាទពោះធំអានឹងដឹងរកស៊ីអីអានោះដល់វែកឆ្លោះគ្នាអាកាលស្រឡាញ់គ្នាវានៅផ្អែមអានមិនទាន់នៅមួយគ្នាណោះអូនណាអូនបងបាត់មុខអូនបានទេអូនបងណាបងបាត់មុខបងបានចាដល់នៅមួយគ្នាវាបាត់មិនមែនបាត់លែងបានណាវាឃើញមុខគ្នាវាចាប់ដល់ឆ្លោះគ្នាពេលខ្លះណាញោមណែដល់វែកពោះធំឬកូនកើតឆ្លោះគ្នាព្រោះតែអត់លុយព្រោះតែអត់ការងារជាហេតុផលនឹងហើយដែលឆាប់លែងគ្នាហ្នឹងដោយសារអីមិនដឹងរកស៊ីអីមែនទេញោមហើយឆាប់ពេកហើយដល់ពេលប្រពន្ធទៅយកប្តីទៀតអាប្តីទៅយកប្រពន្ធទៀតអ្នកកូនណែចាប់ផ្ដើមទៅជាអនាថានេះបើដូចនៅស្រុកក្រៅហ្នឹងទោះបីលែងគ្នាក៏ដោយកតាបកិច្ចឪពុកម្ដាយត្រូវចិញ្ចឹមដល់ទៅអាយុ18មិនអញ្ចឹងហ៎ញោមហ្នឹងហើយទៅមានប្រពន្ធណាមានទៅបើជួយចិញ្ចឹមកូនដល់18អើតែយើងពេលខ្លះបើមានប្រពន្ធទៀតភ្លេចបាត់ចាំអានោះពិបាកទៀតតែមិនស្រួលមកកូននេះរៀងធ្វើមកសុំកូនវិញទៀតណាញោមសុំលុយកូនសុំអីកូនវិញទៀតទាំងអស់ហ្នឹងតែជាបញ្ហាអញ្ចឹងមុននឹងយកកូនមុននឹងបកើតកូនសូមឪពុកម្ដាយនឹងមានទំនួលខុសត្រូវផងព្រោះ
អាត្មាទទួលបានរាល់តែឆ្នាំហ្នឹងជាង300ហ្នឹងគឺកំព្រា 90% ទៅហើយហើយមិនបានដឹងរឿងអាត្មាសំភារកូនសិស្សអាត្មាហ្នឹងណាញោមណាហ្នឹងហើយអញ្ចឹងនេះថាក៏និយាយអញ្ចឹងទេប៉ុន្តែវាម៉ោងមកដល់ឈៀងបាត់ហើយមិនបានវែងឆ្ងាយទេក៏បច្ចៈតែត្រូវធ្វើបនកាហ្នឹងជួយអីបើដូចគុណឯងរៀបរាប់ដូចមិនឃើញថាជួយអីផងជួយទៅលើចាហាននេះញោមជួយទៅលើបច្ច័យ4គឺចៃវរៈស្បងជីពរលោកបណ្ឌបាទចាហានលោកឆាន់សេដាសនៈទីដេកទីអាស្រ័យគិលានភេសជ្ជៈបច្ច័យគឺឈឺក្នុងមួយពេលត្រូវចាយអស់2,500,000ក្នុងមួយពេលសប្តាហ៍ហ្នឹងណាញោម2,500,000 2,500,000រៀលក្នុងមួយពេលថ្ងៃត្រង់ពេលព្រឹកអត់ទេពេលព្រឹកបបោឲ្យឆាន់ឆៃពៅសៀងអីទេឬត្រែងងៀតអីទេបាទចឹងក្នុងថ្ងៃត្រង់ហ្នឹងគឺយើងត្រូវចាយអស់2,500,000ជាធម្មតាថ្ងៃខ្លះលើសថ្ងៃខ្លះខ្វះព្រោះតាមមុខមហូបថោកឬថ្លៃអញ្ចឹងទៅណាញោមណាអង្គត្រូវប្រើអស់ក្នុងមួយថ្ងៃចាហាន់ពីរពេលអស់3បាវក្នុងមួយបាវ50គីឡូអាហ្នឹងអង្គមួយថ្ងៃត្រូវប្រើអង្គអស់3បាវមួយបាវ50គីឡូព្រឹកអស់មួយបាវស្រាយហើយព្រោះបបនោះចំមាត់ប្រមាណអ្នកប្រសង380អង្គកូនសិស្ស52អ្នកកូនសិស្សតូចៗរាល់ថ្ងៃហ្នឹងនៅវត្ត52អ្នកក្រុមការងារវត្ត49អ្នកអញ្ចឹងញោមពួកគាត់ត្រូវហូបនៅនឹងទាំងអស់អញ្ចឹងញោមបូកសរុបចូលគ្នាវាល្មមនឹងហូបប៉ុណ្ណឹងហើយមែនទេញោមដល់មាត់ជិត500អ្នកហើយហ្នឹងហ្នឹងហើយល្មមហូបប៉ុណ្ណឹងហើយតើអង្គមួយបាវ50គីឡូវា3បាវចាហាន់ត្រូវអស់2,500,000ចុះនៅឈើនៅប្រាក់ខែអ្នកធ្វើការវត្តនឹងសិតតែមានប្រាក់ខែដែរណាបើអត់ប្រាក់ខែក៏ទៅមិនរួចទេណាញោមណាមែនតាមកម្លាំងបុណ្យទេសុំទោសតាមកម្លាំងសទ្ធាហ្នឹងតាមថ្ងៃបែបឃើញចានឡើងឡើងខ្ជិលលៀងហើយខ្លះធ្លាប់មកកម្លាំងបុណ្យដែរបានតែ2ថ្ងៃបាត់លែងឃើញមកមិនហីញោមមិនឃើញមកដូចកូនអើយអត់ស្រួលខ្លួនទេបើតាមពិតខ្ជិលល្មងហ្នឹងហើយអញ្ចឹងបើយើងដាក់ប្រាក់ខែម៉ោង4ព្រឹកគឺកំណត់តែបបោឆេះភ្លើងហ្មងញោមហើយកាលណាឲ្យប្រាក់ខែយើងស្រួលស្ដីបើកម្លាំងបុណ្យស្ដីអត់បានទេតែស្ដីខ្លាំងលែងមកវត្តមែនលោកឯងអើអញទេមែនទេញោមតែបើឲ្យប្រាក់ខែស្ដីឲ្យបានម៉េចម៉ោង5ហើយមិនតាន់បបោញោមកូនសាអាត្មាចូលរៀនម៉ោង7ហើយផងឆាន់បបោម៉ោងប្រហែលគេវាយអាកាំងម៉ោង7ចូលរៀនតែលោកអត់តាន់ឆាន់បបោផងគិតមិនខ្ចីញោមទៅឯណាមើលណាយើងស្ដីបានព្រោះឲ្យប្រាក់ខែខ្លះដែរណាញោមអញ្ចឹងទាំងអស់ញោមអាត្មាបានបូកសរុបនៅវត្តអេតម៉ុនតុនថ្ងៃមុនហើយចាំអាត្មាយកវីដេអូហ្នឹងឲ្យស្ដាប់ម្ដងទៀតណាញោមណាហ្នឹងហើយដើម្បីដឹងថាបន្តការហ្នឹងដើម្បីអីតែធ្វើអាហ្នឹងហើយចុះដើរទេសនាទៅត្រកគ្រប់កន្លែងគ្រប់ប្រទេសហ្នឹងដើម្បីអីថាដើម្បីអានងដែរហ្នឹងដែរជួបញោមហ្នឹងណាញោមមែនទេញោមនៅវត្តខ្មែរអន្តរយោពីម្សិលមិញណាញោមក៏
ធ្វើពិធីលក់ស្អីស្អីហ្នឹងទៅចេះស្កាត់ប្រកេនលោកស្កាត់ប្រកេនលោកហើយលោកក៏ចេះតែឈរឲ្យតាគេប្រកេនចេះឈរសុំថតចេះថតធ្វើម៉េចយកមុខដើម្បីបានឲ្យកូនចៅរស់ដែរណាញាតិញោមណាអញ្ចឹងគ្មានបំណងអ្វីទាំងអស់គឺបំណងតែដូចនោះឯងណាញាតិញោមណាអញ្ចឹងសរុបមកមិនទេសនាធរអាទេចង់ស្ដាប់ធរអាវាយក្នុង YouTube ថាជួនកាកដាអញ្ចឹងទៅខ្ញុំចេញមកហើយ YouTube Facebook ក៏វាយឈ្មោះជួនកាកដាទៅក៏ចេញមកហើយមិនបាច់ទេសនាទេណាញោមណាហ្នឹងហើយហើយបើមិនទាន់ follow page like page អីចុចជួនកាកដាទៅហើយ like បន្ថែមទៅហ្នឹងហើយហើយមិនតាន់ subscribe YouTube អីចូលទៅ YouTube ជួនកាកដាទៅហើយ subscribe ទៅអាហ្នឹងធោះហើយធោះរាល់ថ្ងៃហើយណាញោមណាតែថ្ងៃនេះគឺរៀបរាប់អញ្ចឹងព្រោះញោមធ្វើបន្តការប្រគេនណាញោមអញ្ចឹងសន្និបាតថាចប់ប៉ុណ្ណេះចុះហើយសូមអធិស្ឋានដល់ព្រះអង្គគ្រូគ្រប់អង្គក្រៃលោកខ្ញុំនារៀបរាប់ទៅមិនគួរកប់អីយ៉ាងណាអធិស្ឋានអស់លោកសពរស់ញោមញាតទាំងអស់ទាំងនៅផ្ទាល់ទាំងតាមអនឡាញក៏ក្រែងលោកការៀបរាប់ទៅមិនសំស្របខុសប្រតិទឹកចិត្តយ៉ាងណាសូមអធិស្ឋានអភ័យទោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតទាំងអស់បានសេចក្តីសុខនិងសេចក្តីចម្រើនប្រការយ៉ាងណាសម្រាប់ដូចសេចក្តីប្រាថ្នាសូមអនុមោទនីរីកេរិយានណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញៃយធម៌ទាំងពួងដោយប្រប័យគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបានប៉ុណ្ណឹងខ្ញុំមានស្ងាត់តែយើងឈប់សូត្រតែស្ដាប់លោកនិយាយម្ដងសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគ្រូគង់នៅវត្តខ្មែរកម្ពុជាក្រោមហេមិនតុនណាដល់សេចក្តីគោរពកោតក្រែងមស្ការចំពោះព្រះអង្គគ្រូបចារិកាវត្តលន់ដុនដល់សេចក្តីគោរពកោតក្រែងមស្ការចំពោះព្រះអង្គគ្រូបចារិកាវត្តអេដមិនតុនខេត្តអាល់បតាដល់សេចក្តីគោរពកោតក្រែងមស្ការចំពោះព្រះអង្គគ្រូនិមន្តមកពីខាងលន់ដុនដែរណាដល់សេចក្តីគោរពកើតក្រែងគុំពោះពីខ្ញុំបកករណាអាត្មាភាពសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមទាំងអស់គ្នាដែលបានជើញមកចូលរួមទៅនៅក្នុងពិធីបុណ្យផ្កាក៏បុណ្យផ្កាប្រាក់មហាសាមគ្គីដែល
ប្រារព្ធធ្វើនៅនឹងទីនេះ New Market ណាខ្ញុំបាទឲ្យបនផ្កាហ្នឹងបនផ្កាកសាងអីទៅខ្ញុំជួយលោកបឋមលោកបឋមសាមណៈចំនៅវត្តប្រាសាទនាងខ្មៅមានអូបនផ្កាហ្នឹងសម្រាប់ជួយទៅប្រាសាទនាងខ្មៅទេអូសាធុបានស្មានដល់បនផ្កាដើម្បីកសាងអីចឹងណាអរព្រះគុណនិងអរគុណណាដែលបានស្រស់ស្រួលគ្នាធ្វើបនផ្កាដើម្បីជួយត្រួតត្រងដល់ប្រសង់ថ្ងៃនេះថ្ងៃអាទិត្យទី25ខែសីហា2024ហើយជាលើកដំបូងសម្រាប់ខ្ញុំកណ្ដាលអាត្មាភាពដែលបានមកដល់ទីនេះនិយាយរួមទៅតាំងពីកើតមកខ្ញុំទៅមកដល់ហ្នឹងជាលើកដំបូងហើយក៏បានជួបជាមួយព្រះអង្គគ្រូគ្រប់អង្គជួបញោមញាតពុទ្ធបរិស័ទទាំងអស់ប្រហែលជាញាតញោមធ្លាប់ជួបអាត្មាហើយតាមទូរស័ព្ទតាម TV អីចឹងណាខ្ញុំណាបាទប៉ុន្តែអាត្មាអត់ទាន់បានជួបញោមមិនចឹងណាខ្ញុំញោមជួបអាត្មាតែអាត្មាអត់ទាន់បានជួបញោមហើយក៏ជាមហាកុសលខ្ពង់ខ្ពស់ណាស់ដែលពុទ្ធបរិស័ទខ្មែរយើងទាំងអស់គ្នាមានសទ្ធាបានផ្ដួចផ្ដើមធ្វើបុណ្យផ្កាប្រាក់ដើម្បីជួយត្រួតត្រងដល់ប្រសង់នៅក្នុងវត្តប្រាសាទនាងខ្មៅកាលពីថ្ងៃទី17 18មុននេះពុទ្ធបរិស័ទខាងវត្តលោកគ្រូអេដមន្តុននេះក៏បានធ្វើបុណ្យផ្កាដែរធ្វើនៅវត្តខ្មែរអេដមន្តុនហ្នឹងបុណ្យផ្កាហ្នឹងដើម្បីជួយត្រួតត្រងដល់ប្រសង់នៅប្រាសាទនាងខ្មៅដែរហើយមកនេះអត់ដឹងថាបុណ្យផ្កាសម្រាប់ត្រួតត្រងវត្តទេស្មានថាបុណ្យផ្កាកសាងអីចឹងណាខ្ញុំហ្នឹងហើយអញ្ចឹងខ្ញុំធ្វើបានន័យថាជាលើកទី2ដែលញោមញាតជ្រះថ្លាធ្វើបុណ្យផ្កាសម្រាប់ប្រគេនប្រសង់អញ្ចឹងតាំងពីជួបមកទើបបាន2ដងលើកហ្នឹងទេញោមញោមប្រគេនជួយត្រួតត្រងវត្តចេះតែមានណាប៉ុន្តែហើយជ្រះថ្លាចង់ធ្វើបុណ្យផ្កាអញ្ចឹងហ្មងទើបបាន2ដងហ្នឹងណាញោមគឺនៅអេដមន្តុនថ្ងៃមុនមួយហើយនៅឯ New Market អន្តរយោណាខ្ញុំហ្នឹងហើយបាទនេះទី2ឥឡូវដើម្បីកុំឲ្យពេលវេលាហ្នឹងរងចាំយូរព្រោះនៅចហាន់ផងនៅវេអីសពគ្រប់ទៀតថ្មអនុញ្ញាតសុំទេសនាតែម្ដងណាខ្ញុំណាញាតិញោមស្ដាប់បានទាំងអស់គ្នាបាទទេសនាដោយសារបុណ្យផ្កាអញ្ចឹងហើយបុណ្យផ្កាជួយទៅលោកទៀតថ្មគិតថាដូចបំបាច់ទេសនាអីច្រើននេះ
និយាយពីរឿងលោកតែម្ដងដើម្បីឲ្យញោមស្ដាប់ព្រោះបើទេសនាគិតថានៅក្នុង YouTube ឬក៏ Facebook អីញោមឃើញច្រើនហើយអាទេមិនចឹងឯងញោមធ្លាប់ឃើញច្រើនណាបើនៅទាំងអស់គ្នាហ្នឹងញោមប្រហែលជាអាចធ្លាប់ស្ដាប់ហើយមែនទេញោមតែមិនទាំងអស់ទេតែទោះមិនក៏ភាកច្រើនជាងអ្នកអត់ដែលស្គាល់មិនចឹងឯងញោមអញ្ចឹងក្រែងលោញោមអត់ដែលស្គាល់អាត្មាណែនាំឈ្មោះអាត្មាសិនអាត្មាឈ្មោះកកដាបើកើតខែ7ហើយថ្ងៃ27ទៀតខែកកដា1985ប្រាប់ទៅដាក់ស្នែក៏ដោយធ្វើអំពើក៏ដោយធ្វើចោះ20ទេបាទហ្នឹងហើយហើយជីតាអាត្មាឈ្មោះតាជួនជីតាហ្នឹងតាជួនហ្នឹងគឺជីតាខាងម៉ែបើអត់បានដាក់ជីតាខាងឪទេចឹងបានដាក់ថាជួនកកដាគឺរកជាមួយនឹងជីតារបស់អាត្មាគឺតាជួនអ្នកលក់មលូនៅខាងបងផ្សារអង្គសោមនៅភូមិតាពាំងខ្នាឃុំអង្គសោមស្រុក5កក់ខេត្តតាកែវសុខណាអាត្មាណាញោមណានឹងកន្លែងកើតអ្នកតាកែវអ្នក5កក់នៃអង្គសោមហើយបួសចូលបួសក្នុងអាយុ13ឆ្នាំនៅនឹងឆ្នាំ1998បួសជាសាមណេរនៅវត្តវេលវ័នហៅតាពាំងខ្នាឃុំអង្គតាសោមស្រុក5កក់ខេត្តតាកែវរៀនធម្មវិន័យចប់3ថ្នាក់ថ្នាក់ត្រីថ្នាក់តូហើយថ្នាក់ឯកក្នុងឆ្នាំ2002ចេញទៅរៀនបាលីនៅវត្តប្រាសាទនាងខ្មៅភូមិចាឃុំរវៀងស្រុកសំរោងខេត្តតាកែវរៀននៅទីនោះមួយរយៈពេលចូលរៀនបឋមភូមិនៅវត្តសំរោងអណ្ដែតសង្កាត់ភ្នំពេញថ្មីខណ្ឌឫស្សីកែវរាជធានីភ្នំពេញជាមួយនឹងលោកគ្រូរតសរឿនសប្តាហ៍លោកជាសម្ដេចព្រះសក្យវង្សរតសរឿននៅវត្តសំរោងដែរនៅរហូតដល់ឆ្នាំ2009ប្រឡងបាក់ឌុបបល័យនៅនោះអញ្ចឹងបានន័យថាចេញពីវត្តសំរោងដែរមកគង់នៅវត្តសារាវ័នដែកជោចិត្តសរន្តីរយៈពេលមួយវស្សាកត់លេខ19ចេញពីវត្តសារាវ័នដែកជោវត្តសំរោងវត្តចិត្តសរន្តីនឹងមកគង់នៅវត្តបទុមបតីរហូតមកដល់បច្ចុប្បន្ននេះក៏មិនតាន់ចេញទៅណាដែរក៏នៅវត្តបទុមបតីកត់លេខ7ហើយជាធម្មកថាអត់មានគ្រូស្ដោះគ្រូផ្លុំគ្រូធ្វើអំពើគ្រូអាគមអូមអាមអីទាំងអស់គឺជាធម្មកថាបានន័យថាអ្នកទេសនាបាទអញ្ចឹងញោមត្រូវការស្រោចទឹកធ្វើកថាធ្វើយ័ន្តអីអាត្មាអត់ប្រកែកទេប៉ិនបើទេសនាចាត់ទុកថាអាត្មាជាជំនាញអាត្មាមួយតែមិនជាអ្នកខ្លាំងអីទេតែជំនាញទេសមួយណាញោមណាតើក្រោយមក
ទេសនាតាមវិទ្យុទូរទស្សន៍ពុទ្ធបរិស័ទក៏បានស្គាល់នៅស្រុកខ្មែរខ្លះគេហៅថាស្គាល់ឈ្មោះតាមវិទ្យុដោយមិនបានឃើញមុខថាភិក្ខុមនិបាឡោជួនកកដាមនិបាឡោគឺជាឈ្មោះដែលឧបជាលោកដាក់ឲ្យឧបជាអាត្មានៅគង់នៅវត្តស្រែរណូងព្រះគ្រូព្រហ្មបញ្ញោខំសុផុននៅវត្តស្រែរណូងស្រុកត្រាំកក់ដែរសព្វថ្ងៃក៏លោកគង់នៅបច្ចុប្បន្នដែរបានដាក់នាមអាត្មាថាមនិបាឡោបាទចឹងអ្នកបួសគ្រប់អង្គទាំងអស់ចូលមកបួសសមមានឈ្មោះមួយអង្គមួយណាញោមណាមិនមែនងាមមិនមែនអីទេគឺឈ្មោះបាទចឹងចូលមកបួសគេប្រើឈ្មោះលោកអញ្ចឹងឈ្មោះជានាមបញ្ញត្តិតែដែលយើងស្រុកខ្មែរភាគច្រើនមិនសូវប្រើនាមបញ្ញត្តិនិយាយគឺប្រើនាមកំណើតមកវិញបាទអញ្ចឹងក៏ដាក់ចូលគ្នាអញ្ចឹងទៅមនិបាឡោជួនកកដាទៅដល់ការទេសនាទេសរាល់ថ្ងៃតាមស្រុកតាមឃុំតាមភូមិញាតិញោមនៅស្រុកខ្មែរគិតថាបានត្រឹមតែមួយរយៈពេលជាពិសេសគឺបានរស់ខ្លួនឯងដោយស្រួលបានធម្មកថារស់ខ្លួនឯងដោយស្រួលណាញោមញាតិញោមអើយអើញាតិញោមនេះមិនមែនមកស្ដាប់ប្រវត្តិផ្ទាល់ទេអាត្មានិយាយរឿងឲ្យស្ដាប់ហេតុអីបាននាំគ្នាធ្វើបុណ្យផ្កាហ្នឹងបាទធម្មកថាប្រកាសណាស់ជាអ្នកដែលមិនក្រមិនមែនតែសម័យនេះទេតាំងពីសម័យព្រះគង់នៅម្លេះមិនអញ្ចឹងឯងញាតិញោមអ្នកសិក្សាទាំងឡាយមានព្រះអានន្ទជាដើមសម័យព្រះព្រះអានន្ទជាធម្មកថាហើយព្រះអានន្ទក៏ជាអ្នកសម្បូរលៀបដែរមិនអញ្ចឹងនរណាក៏រកព្រះអានន្ទអញ្ចឹងសម័យព្រះក៏ដូចជាសម័យនេះតែធម្មកថាប្រកាសជាមិនពិបាករកអីឆាន់ទេហើយមិនពិបាកក្នុងការស្វះស្វែងរកបច្ច័យ4ទេមិនអញ្ចឹងឯងញោមដូច្នេះបើសម្រាប់អាត្មាមួយរស់ស្រួលហើយទៅនៅទីកន្លែងណាក៏បានតាំងពីឆ្នាំ2010មកហ្នឹងហើយបើសម្រាប់ចិត្តថាទៅនៅអាមេរិកក៏មកដល់ថ្ងៃនេះបានសញ្ជាតិបាត់ហើយហើយបើសម្រាប់ថាទៅនៅអូស្ត្រាលីមកដល់ថ្ងៃនេះប្រហែលជាបានសញ្ជាតិបាត់ហើយហើយបើសម្រេចថាមកនៅកាណាដាមិនមែនទៅមកលើកនេះទេប្រហែលជាមកយូរហើយអញ្ចឹងគិតថាមកអង្គឯងប្រហែលជាស្រួលរស់ទៅណាក៏មិនខ្វះបាយឆាន់មិនខ្វះកន្លែងស្នាក់នៅដែរតាមអាត្មាគិតណាញោមណានេះនិយាយដោយអួតទៅចោះប៉ិនប្រអាចជាអញ្ចឹងក៏ថាបានប៉ិននិយាយដោយអួតចោះតម្នាក់ឯងរស់បានតែដល់គិតពិចារណាការសំដែងធម៌ឈ្មោះជួនកកដាប្រកាសជាពុទ្ធបរិស័ទស្គាល់ខ្លះហើយរស់តែឯងរកបានជាប្រយោជន៍សម្រាប់អ្នកនៅ
ក្រោមយើងអ្នកដែលរស់ដែលឈ្មោះយើងវាអត់អាចហើយការសម្ដែងធម៌ទេសហើយនៅក្នុងរោងបុណ្យញោមស្ដាប់ហើយភ្លេចអស់សួរចាំទេចាំថ្ងៃក្រោយសួរទៀតចាំទេភ្លេចអស់អញ្ចឹងទេសទៀតទេសហើយស្ដាប់ទៀតភ្លេចទៀតអញ្ចឹងគិតថាប្រយោជន៍មួយនេះវាបានដែរតែมันឋិតថេរល្អប្រសើរដូច្នេះក៏ក្នុងឆ្នាំ2012អាត្មាត្រូវសង់គុណវត្តប្រសាទនាងខ្មៅដែលធ្លាប់រៀនពីដំបូងផងហើយមួយទៀតវត្តនឹងមានសាលាបាលីស្រាប់ផងហើយវត្តដែលអាត្មាបានរៀនបាលីដំបូងផងហើយដឹកគុណប្រសពលោកជាអ្នកមានឧបការៈបានចិញ្ចឹមឧបត្ថម្ភអាត្មារៀនសូត្រតាំងពីនៅទីនោះរហូតមកដល់រាជធានីភ្នំពេញផងអញ្ចឹងក៏គិតថានឹងត្រឡប់ទៅប្រាសាទនាងខ្មៅយកឈ្មោះជួនកកដាប្រើប្រាស់ដើម្បីចិញ្ចឹមសមណៈសិស្សវិញហើយបានជាប្រយោជន៍ផងទោះបីថ្ងៃមុខយើងសឹកបាត់ឬក៏យើងសុគតយើងងប់ក៏យើងបានចិញ្ចឹមមនុស្សខ្លះដោយសារឈ្មោះរបស់យើងផងនេះជាការគិតបាទអាត្មាភាពអញ្ចឹងក៏បានបបួលព្រះអង្គភិនវុទ្ធីដែលសប្ដងៃលោកជាចារអធិការវត្តរាល់ថ្ងៃនឹងឯងជាចារអធិការវត្តប្រាសាទនាងខ្មៅអាត្មាមិនមែនចារអធិការទេណាញោមណាជានាយកសាលាធម្មតាទេអត់មានចារអធិការទេអញ្ចឹងក៏ទៅគង់នៅប្រាសាទនាងខ្មៅសុំដឹកគុណប្រសពដើម្បីគ្រប់គ្រងបើកសាលាបរិជ្ញបឋមដឹកគុណលោកមានសាលាហើយតែសមណសិស្សមាន40អង្គឬក៏50អង្គមួយឆ្នាំឯងដឹកគុណប្រសពលោកអាចទប់ទល់បានតែថ្មថាចង់បរិជ្ញសាលាចង់បរិជ្ញកត់ហើយនឹងទទួលមនុស្សថែមលោកថាបើបានអញ្ចឹងលោកសប្បាយចិត្តព្រោះលោកចាស់ហើយហើយលោកសុគតបញ្ជូនលោក105លោកសុគតចារអធិការវត្តហ្នឹងអញ្ចឹងថ្មក៏សម្រេចអញ្ចឹងលោកក៏ប្រគល់តួនាទីគ្រប់គ្រងសាលាពុទ្ធិកៈហ្នឹងឲ្យអាត្មាភាពទៅអញ្ចឹងថ្មពីអ្នកព្រះអង្គភិនវុទ្ធីរួមនឹងសកព្រហ្មចារី5 6អង្គទៀតដែលលោកជាអ្នកអតីតសិស្សនៅប្រាសាទនាងខ្មៅហ្នឹងដើម្បីជួយការងារគ្នាចឹងក៏ប្រកាសប្រកាសផ្សព្វផ្សាយតាមវិទ្យុតាមទូរទស្សន៍ចឹងព្រះសង្ឃក៏បានមកក្នុងឆ្នាំដំបូងនោះបាន105ព្រះអង្គ105ព្រះអង្គហ្នឹងគឺមកទៅដល់ឈ្មោះជួនកកដាណាញោមណាគឺគិតថាទៅនៅទីនោះប្រកាសជាមិនខ្វះអីឆាន់ទៅនៅទីនោះប្រកាសជាមិនមានចំណាយលុយចេញទឹកហើយភ្លើងទៅនៅទីនោះគឺមិនចេញបច្ច័យសម្រាប់ឈឺខ្លួនឯងហើយនឹងអ្វីអ្វីសពយ៉ាងនៅទីនោះព្រោះអាត្មាបានប្រកាសថាអញ្ចឹងឲ្យតសមណៈមកគង់នៅទីនេះទី1ទានាមិនឲ្យខ្វះបាយឆាន់ទី2ទឹកហើយនឹងភ្លើងមិនឲ្យចេញបច្ច័យទី3ថ្លៃសាលារៀនសូត្រសិភើបិចមិនឲ្យទិញ
គឺយើងអ្នកគត់គង់ទី4អាពាតមិនឲ្យញោមចេញបច្ច័យគឺវត្តអ្នកមើលទាំងអស់បាទអញ្ចឹងបានក្នុងឆ្នាំដំបូងហ្នឹងបាន105អង្គកន្លែងខ្វះញោមខ្វះកត់ចាប់ផ្ដើមទាំងទំនប់បំរុងមនុស្សទាំងទំនប់បំរុងទីសេនាសនៈសាលារៀនខ្វះត្រូវវាយសាលាចាស់ចេញព្រោះសាលាចាស់វាជារីហើយត្រូវធ្វើសាលាថ្មីត្រូវរៀនតាមពហិយខ្លះរៀនតាមសាលាឆាន់ខ្លះថ្នាក់នីមួយនីមួយធ្វើចិត្តមួយឆ្នាំហើយសាលាបល័យពីរជាន់ដែលមានបន្ទប់រៀននឹង6បន្ទប់រៀននិងកត់នៅចប់សាលាបល័យនឹងមាន2ដល់បន្ទប់ទៀតអញ្ចឹងដល់ឆ្នាំ2014បដិជ្ជគុណប្រសពលោកសុគតទៅក្នុងបជនលោក105អញ្ចឹងពួកអាត្មាត្រូវរៀបរចនាសម្ព័ន្ធគ្រប់គ្រងវត្តដោយខ្ញុំកណាអាត្មាភិបមិនធ្វើជាចៅអធិការទេទុកសម្រាប់ព្រះអង្គភិនវុធីលោកធ្វើជាបច្ចាអធិការព្រោះធម្មតាទេនៅក្នុងស្រុកខ្មែរមានភៀកតិចណាស់ដែលអាត្មាពីរអង្គដោយអាត្មានឹងអាចដឹកនាំបានដោយមិនមានវិវាទទាស់ទែងគ្នាញោមព្រះអង្គគ្រូអាចយល់គ្រប់អង្គនៅក្នុងជីវិតជាលោកសង្ឃធម្មតាទេចំលោះដោយសារលៀបចំលោះទៅដោយមុខតំណែងចំលោះទៅដោយភាពជាអិសរៈនៅក្នុងការគ្រប់គ្រងតែដោយឡែកប្រាសាទនាងខ្មៅគឺមកដល់ពេលនេះពី2012មកដល់ពេលនេះយើងគិតថា12ឆ្នាំនេះចុះនៅដោយមិនមានភាពវិវាទតោះតែងដណ្ដើមមុខមាត់គ្នាគឺដោយភាពសុខសាន្តរហូតដល់ថ្ងៃនេះមកអំពីអីមកអំពីពួកយើងនឹងពួកអាត្មាយកបេះដូងយកមកធ្វើមិនមែនយកកាយនិងមាត់មកធ្វើទេគឺយកបេះដូងដាក់សម្រាប់ធ្វើការងារនោះដូច្នេះឆ្នាំ2013ឡើងប្រសង់ដល់ទៅ270អង្គ2014ឡើងដល់ទៅ400អង្គផ្លាយ2015ឡើងដល់ទៅ515អង្គដល់ចូលក្នុងភាសាបានសល់468អង្គព្រោះជាទូទៅនៅស្រុកខ្មែរតើទៅរៀនសាលាលោកគ្រូតើចូលភាសាបាត់ខ្លះហ្នឹងណាអញ្ចឹងដល់ក្នុងភាសាបាន418អង្គ68អង្គ2015អញ្ចឹងពួកយើងពួកអាត្មាទៀតមិនមែនពួកញោមទេពួកអាត្មាគឺត្រូវខ្វះទីចម្រុកទោះបីមិនទទួលក៏នៅតែអង្វរជាពិសេសញោមដែលកំព្រាកូនដែលខ្វះទីពឹងយំអង្វរដូចយើងហ្នឹងអាណាអយុត្តិធម៌ណាស់អញ្ចឹងណាយំថាមិនឲ្យនៅទេញោមចិត្តហើយគ្មានកន្លែងទេចិត្តតែយំចេះកន្លែងណាក៏បានឲ្យតែឲ្យនៅអញ្ចឹងពេលនោះអាត្មាសុំ
ចេតិយនៅក្នុងវត្តចេតិយជាង20ចេតិយធំធំអាត្មាសុំម្ចាស់ចេតិយដើម្បីដាក់លោកចេតិយគេមិនដែលដាក់លោកទេគេដាក់ខ្មោចទេតែចេតិយប្រាសាទនាងខ្មៅដាក់លោកចេតិយមួយនៅបាន2អង្គឬ4អង្គតាមធំតាមតូចដាក់ក្រែហ្នឹងហើយគឺនៅគ្រប់ចេតិយអត់ចេតិយអាចធំធំនៅបានហ្នឹង2015 468អង្គញាតិញោមស្ដាប់ទៅគិតថាมันជាប្របាក់តែមនុស្សមិនមែនសំណង់ទេទី1គឺត្រូវរកអីឆាន់ឲ្យបានគ្រប់គ្រាន់ទី2ត្រូវការរកសម្លៀកបំពាក់គឺស្បង់ជីពរឲ្យបានគ្រប់គ្រាន់ទី3ត្រូវមានអនាម័យឲ្យបានគ្រប់គ្រាន់ព្រោះសិតតែអ្នកលំបាកកំសត់ដូចអាត្មាធ្លាប់ប្រាប់ញោមដែលធ្លាប់ស្ដាប់ប្រហែលជាលឺពេលខ្លះសំបីតែដោះថ្មិញអត់ចេះដោះផងដោះអាថ្មិញយើងនេះ11 12យកមកផ្ញើមិនតាន់បោះទេឲ្យធ្វើជាក្មេងវត្តសិនតែបើន័យថាពួកគាត់អត់ចេះដោះថ្មិញទេមិនដឹងថាយ៉ាងម៉េចទេតែវាយើងអត់បរៀនអាហ្នឹងនៅផ្ទះគ្នាកំព្រាគ្មានឪពុកម្ដាយឬបំមានតែម្ដាយរាយអាឡ័យទៅរវល់ទៅរស់ស៊ីនេះនោះមិនបានចាប់អារម្មណ៍កូនដោះថ្មិញអត់ទេអញ្ចឹងត្រូវបរៀនដោះថ្មិញបរៀនកាត់កចកញោមញោមប្រកាសជាធ្លាប់បើតាមដានស្ដាប់លោកកកដាប្រហែលជាធ្លាប់ឮនឹងបរិຫານអំពីការកាត់កចកដល់កូនសិស្សហើយកាត់កចកដោះក្អែលគុំកជាដោះប្រេងកាតឲ្យចុងភើជួយរុះដើម្បីឲ្យស្អាតហើយបំរៀនអំពីការហូបចុកបើយើងគិតពីជីវិតអ្នកក្រពេលដែលមកនៅវត្តចង្ហាន់ពេញតុកចឹងហ៎ញោមពេញតុកចឹងមកតុកយើងឆាន់4អង្គនៅពេលដែលលោកឡើងទៅអស់វានៅសល់កូនសិស្សកូនសិស្ស50 60នាក់ហ្នឹងពេលដែលវាឃើញចង្ហាន់ពេញតុកចឹងដំបូងគឺវារត់កញ្ញៃគ្នាហ្មងញោមវាខ្លាចអានេះយកអស់បើអញខ្លាចអានោះយើងមិនបានវាកញ្ញៃគ្នាអញ្ចឹងធ្វើឲ្យរបៀបរស់នៅហ្នឹងវារញ៉េរញ៉ៃអញ្ចឹងយើងត្រូវពុតកូនសិស្សហ្នឹងនៅក្នុងពេលដែលហូបនឹងទៀតត្រូវឲ្យហូបកុំដដើមត្រូវឲ្យហូបបត់ជើងត្រូវឲ្យហូបអនាម័យត្រូវឲ្យហូបជួយសម្អាតអញ្ចឹងបើញោមវិភាគទៅលើរឿងហ្នឹងប្រហែលជាគិតថាដឹកគុណច្រើនមុខណាស់តាមមើលទៅណាញោមណាញោមគិតថាអញ្ចឹងដែរហ្នឹងហើយអញ្ចឹងនៅពេលដែលលោកត្រូវរៀនសូត្រវត្តប្រាសាទនាងខ្មៅទទួលតែលោករៀនទេបើលោកអត់រៀនអាត្មាអត់ទទួលទេសំបីតែអាត្មាក៏រៀនអញ្ចឹងបើលោកគ្រូនាយកសាលារៀនហើយកូនសិស្សណាដែលមិនរៀនគឺមិនទទួលទេហើយមិនបានថ្វាយនៅរៀនថ្វាយទី1ចង់ធ្វើជាគំរូសម្រាប់កូនសិស្សថាសំបីលោកគ្រូក៏នៅតែរៀនដែររឿងអីកូនសិស្សឯងទៅប៉ណ្ណឹងខ្ជិលអានឹងចឹងអញ្ចឹងទទួលតែអ្នករៀនទេបើអ្នកអត់រៀនអត់ទទួលទេបើមានលោកតាមួយអង្គលោកអត់បានរៀនទេពោះចាស់ហើយកូនបោះប្រសពដែលលោកសុគត
លោកបោះមុខភ្លើងតាំងពីដឹកគុណធំលោកសុគតមកលោកបោះដល់រាល់ថ្ងៃប្រជជនលោកចិត្តផែប៉ែតឯដឹងមកទៅអញ្ចឹងលើកលែងលោកតាម្អងក្រៅពីនឹងរៀនទាំងអស់ក៏មានសាលមួយអញ្ចឹងនៅក្នុងឆ្នាំ2016ព្រះសង្ឃត្រូវនៅសាល310អង្គព្រោះឆ្នាំនោះជាឆ្នាំដែលអាត្មាវះចកេះឆ្នាំអាត្មាពៀតអញ្ចឹងអាត្មាលែងបានដើរទេសនាតាមរោងបន់ព្រោះទេសរោងបន់នៅស្រុកស្រែក្នុងមួយក្រែបានកអន់ណាមកបើណាញោមគាត់អ្នកដើមបន់គាត់យល់គាត់ដឹងថាយើងចាំលោកក៏ដាក់អង្គបើមួយថ្ងៃអាត្មាទេស3ក្រែបានអង្គ3បាវកន្លែងខ្លះគេមានសធាទៅឡានយើងដឹកមិនអស់ទេមានតែប្រើឲ្យអាលម៉ក់ទៅដឹកអង្គទៀតអញ្ចឹងបើទេសរងៃចិញ្ចឹមលោកអត់បញ្ហាទេទេសរងៃបានឈ្មោះទេសហ្នឹងយកទៅចិញ្ចឹមបានតែដល់ឆ្នាំ2016គឺជាឆ្នាំដែលអាពាដែរអាពាចកេះញាតិញោមខ្លះហើយជាដឹងហើយមែនទេញោមហ្នឹងហើយអាពាចកេះហ្នឹងត្រូវទៅវះនៅឯប្រទេសថៃអកណោះអញ្ចឹងមកសម្រាប់ខ្លួនរហូតអត់បានទទួលទេសទេអញ្ចឹងมันអាចរត់ដល់400ជាងអង្គទេត្រូវនៅត្រឹម310ព្រះអង្គប៉ុន្តែនៅតែច្រើនណា310អង្គណានៅតែច្រើននៅតែយើងចាយចំណាយច្រើនដូចគ្នាតែគ្រាន់ថាខ្ទង់ចំណាយហ្នឹងត្រូវកាត់បន្ថយព្រោះអាថ្មមួយមិនបានដើរទេសដូចមុនទេអញ្ចឹងក៏គិតថាធំប៉ុណ្ណឹងប៉ុន្តែមិនអខានទេហើយគិតថាចំនួនត្រឹម300ជាងហ្នឹងរហូតមកដល់ដល់ថ្ងៃនេះគឺថេប៉ុណ្ណឹង310 320សក់ថ្ងៃ308អញ្ចឹងមួយឆ្នាំចំនួនលោកខុសគ្នារហូតដោយសារអីមានឡើងថ្នាក់សិស្សចាស់សិស្សថ្មីចូលអញ្ចឹងចាស់ថ្មីរហូតដើម្បីលោករៀនថ្នាក់បឋមហើយលោកចប់ពីបឋមលោកឡើងទៅពុទ្ធិកអនុវិទ្យាល័យទៅអញ្ចឹងបាននៅសាលចំនួនប៉ុណ្ណោះហើយអាត្មាត្រូវថ្នាក់ថ្នមសុខភាពមិនទទួលការទេសនាច្រើនដោយកាលពីមុនឆ្នាំ2016ព្រោះវះចកេះអញ្ចឹងយើងត្រូវថ្នមកាយយាមិនដូចកាលពីមុនយើងមិនទាន់វះទេសំបីអង្គុយសំបីតែសឹងសំបីតែជីក៏យើងត្រូវមានអាយាបត់ខុសពីមនុស្សធម្មតាដែលអត់វះមែនទេញោមណោះអញ្ចឹងមកដល់រាល់ថ្ងៃនេះឥឡូវ12ឆ្នាំហើយទៅរួចញោមសរុបកូនសិស្សទាំងឆ្នាំ2012រហូតមកដល់បច្ចុប្បន្នគឺមានចំនួន4766អង្គអ្នក4766អង្គអ្នកនេះមិនតានគិត2អ្នកដែលទៅតែមកនៅថ្មីថ្មីនឹងផងអញ្ចឹងបើគិត2អ្នកហ្នឹងវាឡើង4768អង្គអ្នកទាំងអស់ហ្នឹងគឺប្រុសទាំងអស់អត់មានស្រីទេណាមានខ្ទើយខ្លះដែរប្រុសទាំងអស់
ហើយប្រុសទាំងអស់នេះអ្វីដែលពួកអាត្មាធ្វើគឺមិនទៀមទាពីការសរសើរមិនទៀមទាពីការយកចិត្តទុកដាក់ពីញោមអីទាំងអស់ដែលចេញមកធ្វើអញ្ចឹងណាញោមគឺដែលអាត្មានិយាយថាពួកអាត្មាយកបេះដូងយកទៅធ្វើអាយកបេះដូងយកទៅធ្វើវាខុសពីយកមុខមាត់យកទៅធ្វើញាតិញោមយល់ទេបើយកមុខមាត់ទៅធ្វើរឿងផ្សេងបើយកពាក្យសម្ដីទៅធ្វើគ្រាន់តែនិយាយតែវាអត់ឃើញបានអីអាហ្នឹងគេហៅយកពាក្យសម្ដីទៅធ្វើខ្វះអីអ្នកនិយាយចាំមើលឲ្យតែដល់ពេលនេះចាំមើលខ្ញុំធ្វើអញ្ចេះចាំមើលខ្ញុំធ្វើចុះចាំតែមើលដល់ងាប់អត់ឃើញធ្វើអីលីអាហ្នឹងគេហៅយកពាក្យសម្ដីទៅធ្វើមួយទៀតយកកាយទៅធ្វើអាពាក្យដែលយកកាយទៅធ្វើពេលមានមនុស្សច្រើនអញ្ចឹងធ្វើហើយដោយឲ្យញោមនឹងសរសើរអូដូចគុណប្រកែណាអញ្ចេះអញ្ចេះអញ្ចេះប្រឹងណាញោមទៅបាត់ឡើងសឹងបាត់អត់ធ្វើទេអាហ្នឹងអញ្ចឹងអាការដែលយកបេះដូងទៅធ្វើវាខុសពីយកមាត់និងយកកាយយកទៅធ្វើអញ្ចឹងមិនទៀមទាសរសើរពីញាតញោមមិនទៀមទាការលើកដំកើងពីញាតញោមមិនទៀមទាការលើកដំកើងអំពីរដ្ឋនៅក្នុងប្រទេសដែលយើងបានរស់នៅផងអាចបានទៀមទាទាំងអស់ណាញោមណាញាតញោមអើយអាចទៀមទាទាំងអស់អ្នកក្រៅប្រទេសក៏មិនបានទៀមទាអ្នកក្នុងប្រទេសក៏មិនបានទៀមទាទៀមទាតែមួយគត់ថាពួកយើងនឹងបង្កើតសាលាបាលីដែលមានកូនសិស្ស100អង្គឲ្យបានទៀមទាតែប៉ុណ្ណឹងអត់ទៀមទាពីញោមញោមទេអាងអីអាងដំបងអាងជួនកាកដាហ្នឹងហ្មងអាងចឹងហ្មងអាងឈ្មោះជួនកាកដាហើយស្រុកស្រែញោមញោមហៅតែលោកប៉ែឡោឬហៅលោកប៉ោឡែណានឹងធម្មទេសនាណាញាតិញោមយាយយាយតាតាស្រុកស្រែស្រួលស្គាល់អញ្ចឹងអញ្ចឹងអាងឈ្មោះហ្នឹងដើម្បីទៅបកើតហ្នឹងអញ្ចឹងថ្មយកឈ្មោះហ្នឹងប្រើទេសនាបដាបញ្ចូលបដាទេសមស្នាបដាបញ្ចូលបដាអាហ្នឹងអាងរឿងហ្នឹងដើម្បីទៅបកើតអាហ្នឹងទី2ដោយគិតថាពួកអាត្មាសិតអ្នកកំព្រាញោមថ្មគ្មានម៉ែគ្មានឪព្រះអង្គភិនវិធីមិនមានម៉ែក៏មិនមានឪដូចគ្នាពួកអាត្មាបាននិយាយថាសិតអ្នកកំព្រាអញ្ចឹងអាងថាបើពួកយើងកំព្រាយើងរស់ដោយសារពុទ្ធសាសនាពុទ្ធសាសនាចិញ្ចឹមនេះពីអាយុ13ឆ្នាំចុះទៅក្រោមញោមអាត្មាអ្នកចិញ្ចឹមពី13ឆ្នាំមកដល់រាល់ថ្ងៃពុទ្ធបរិស័ទអ្នកចិញ្ចឹមបានន័យថារស់ដោយសារតែពុទ្ធបរិស័ទទាំងអស់ទាំងស្បង់ជីពរទាំងវត្តអារាមទីសេនាសនៈទាំងចង្ហាន់បិណ្ឌបាតនៅលើតុករាល់ថ្ងៃហ្នឹងទាំងឈឺទៅពេទ្យផ្សេងផ្សេងគឺពីអាយុ13ឆ្នាំមកដល់រាល់ថ្ងៃនេះគឺញោមញាតអ្នកចិញ្ចឹមទាំងអស់គ្នាអញ្ចឹងយើងត្រូវសងគុណសម្រាប់ពុទ្ធសាសនាវិញអាហ្នឹងទី1នេះថ្មនិយាយរឿងហ្នឹងឲ្យស្ដាប់សិនព្រោះញោមបនផ្កាហើយថ្មអំបាយទេធរទេណាញោមទី2ដើម្បីបានឱកាស
សម្រាប់អ្នកដែលគ្មានទីពឹងដែលពេលយើងធ្វើអញ្ចឹងយើងក្តីសម័យរបស់យើងកាលដែលយើងមិនទាន់ធ្វើយើងគិតថាចុះបើអត់បានរៀនសូត្រអត់មានវត្តអារាមអត់ម៉ែអត់ឪចុះភ្លេចភ្លេចខ្លួន10ឆ្នាំពេញកំឡោះអស់តើពួកលោកទៅជាយ៉ាងណាពួកគាត់ទៅជាយ៉ាងណាគិតអញ្ចឹងដល់ពេលយើងមកធ្វើយើងបានដឹងថាអូតាមពិតមិនមែនតែខេត្តតកែវទេទូទាំងប្រទេសដែលទទួលបានពីគ្រប់ខេត្តណាញោមណាដូចអត់មានខេត្តណាស្មើអត់បានទទួលកូនសិស្សទេ25ខេត្តហ្នឹងគឺមកទាំងអស់អញ្ចឹងបានន័យថាហើយយើងទទួលអត់បានអស់តែត្រឹមជាង300ហើយជាង300នេះគឺភាកច្រើនអត់ចេះអសរទេ11 12 13ហ្នឹងគឺអត់ចេះសំបីតែកមួយទេអត់ចេះទេអញ្ចឹងដែលយើងគិតថាទទួលបានហើយមិនចេះអសរតែយើងជាបន្ទុកយ៉ាងម៉េចទៀតព្រោះសម័យដឹកគុណសម័យខ្ញុំកណាននៅលោកនេនណាចូលទៅរៀនបល័យគឺសិតតែចេះអសមែនទេគ្រូចេះអានចេះតន្ទិញចេះមើលអសចុះបើសម័យលោកអត់ចេះអសផងតើឲ្យទៅអានបល័យយ៉ាងម៉េចកខកខងយ៉ាងម៉េចអត់តន្ទិញបានទេព្រោះអត់ចេះអសអានផងណាអញ្ចឹងបានបង្កើតថ្នាក់មតិលោកដល់ទៅ7ថ្នាក់សម្រាប់រៀនកខសាស្អីស្អីឬរៀនលេខរៀនគុណរៀនបូកដកជាដើមអញ្ចឹងញោមសម័យគិតមើលថាបានចំនួន4766អ្នកថ្ងៃនេះបើ4766អ្នកនោះពួកយើងពួកញោមឯអាត្មាมันបានធ្វើបែបពុទ្ធសាសនាដើម្បីជួយឧបត្ថម្ភនិងសង្គ្រោះលោកទេតើ4766អ្នកនោះពេញកំឡោះហើយមកដល់ថ្ងៃហ្នឹងពេញកំឡោះហើយណា10ឆ្នាំជាងហើយណាកន្លោះហើយធំហើយมันចេះអសมันចេះអីទាំងអស់តើអ្នកទាំង4000ជាងអ្នកទៅជាមនុស្សជក់ថ្នាំទៅជាមនុស្សពាលីអវាសែតើសង្គមខ្មែររបស់យើងកាន់តែវឹកវរយ៉ាងដូចម្ដេចទៅមែនទេញោមញោមពិភាកមើលញោមសាកគិតសិនមើលហើយមិនមែនស្រីទេណាគឺជាកម្លាំងរបស់យុវជនណាញោម4000អ្នកនោះណាយុវជនហើយបើយុវជនទាំងអស់សុទ្ធតែមិនបានចេះអសយើងអាចបានចាប់អារម្មណ៍ពួកគាត់ទុកគាត់ចោល12ឆ្នាំហ្នឹងដែរយើងមិនបានយកមកចិញ្ចឹមឧបត្ថម្ភអញ្ចឹងទុកគាត់ចោលប្រកាសជាទុកចោលហើយបើយើងមិនធ្វើបែបអញ្ចឹងទុកចោលហើយព្រោះអី11ឆ្នាំ12ឆ្នាំឲ្យទៅរៀនកខវាអត់ហ៊ានមួយក្មេងណាក់មតីទេវាខ្មាស់គេណាហើយអញ្ចឹងវាទៅរៀនមិនកើតហើយសំនឹងអាណាព្យាបាលមកចំនួនស្មាននិយាយនេះមិនមែនទាំងអស់ទេសុំទោសនិយាយមកចំនួនអាណាព្យាបាលខ្លះ
បានតែបកើតទេកូននោះសុំទោសណានិយាយរឿងអាក្រក់ស្ដាប់តិចចុះបានតែបកើតទេតែទំនួលខុសត្រូវទៅលើកូនអត់បានទេបើបកើតបាននិយាយពាក្យនោះរឿងឆ្លើយប៉ុន្តែធ្វើម៉េចបើជួបអញ្ចឹងមែនហ្នឹងនិយាយខ្លះទេមិនមែននិយាយទាំងអស់ទេណាបានតែបកើតទេតែទំនួលខុសត្រូវលើកូនអត់ទេវវប្តីមានប្រពន្ធទៀតគាត់ឯនេះខឹងប្តីវាយតកូនគាត់ទេអញស្អប់កពូចហែងអញស្អប់ឈាមហែងវាយតកូនឯងវវយើងនេះជាស្រីនឹងមានប្តីទៀតប្តីមានប្រពន្ធទៀតកូននេះនៅជាមួយម៉ែក៏មិនស្រួលនៅជាមួយឪក៏មិនស្រួលដែរនៅជាមួយម៉ែក្រែងចិត្តប្តីចុងនៅជាមួយឪក្រែងចិត្តប្រពន្ធចុងអញ្ចឹងកូននឹងត្រូវរស់ដោយគំនាបពីសំណាក់ម៉ែនិងឪឃើញទេញោមដូច្នេះម៉ែចិញ្ចឹមមិនបានមានយុទ្ធផ្ញើយាយផ្ញើជីដូនជីដូនរស់ស៊ីអីមិនទៅផ្ញើលោកឃើញទេញោមរឿងហ្នឹងវាថងណាអញ្ចឹងបានថានេះកាន់តែសាសាក់តេះមើលសួរទេព្រោះវាចេញមកចឹងទាំងអស់កូនកូនហ្នឹងគឺនៅមួយយាយយាយរស់ស៊ីអីយាយយកមកផ្ញើលោកហើយមកផ្ញើលោកយើងក៏ថាញោមាគ្មានកន្លែងទេញោមចង្អៀតអស់យាយចាប់ដើមយំហិតម៉ែដាក់យើងដូចយើងនោះដាច់ធម៌មេត្តាណាស់ចឹងសិតទៅអូគាត់ពោលចៅគាត់គ្មានសំណាងចៅគាត់វេទនាកព្រីហើយឥឡូវលោកមិនទទួលតើតែយើងយកកុំយំព្រោះតែនិយាយលេងទៅយំស្អីយកអញ្ចឹងយើងគិតមើលញាតិញោមបកើតបានតែមិនព្រមទទួលខុសត្រូវលើកូនប្រុសកូនស្រីទេកូនខ្លះម៉ែឪមានតែចំម៉ែឪលើកកញ្ជើពាក្យបុរាណគេថាអញ្ចឹងណាលើកកញ្ជើស្គាល់ពាក្យហ្នឹងទេញោមលើកកញ្ជើបានន័យថានៅតកែរស់ស៊ីមិនបានទៅនៅប៉ោយប៉ែតត្រូវយកកូនទៅគ្នានៅតកែពងរៀនថ្នាក់ទី1យកកូនទៅប៉ោយប៉ែតចូលរៀនថ្នាក់ទី1ដដែលពងរៀនថ្នាក់ទី1ចិត្តបានថ្នាក់ទី2ទៅប៉ោយប៉ែតរស់ស៊ីមិនបានលើកទៅសៀមរាបទៅនៅសៀមរាបកូនទៅសៀមរាបចូលរៀននៅសៀមរាបបានថ្នាក់ទី1ដដែលដល់ពេលសៀមរាបរស់ស៊ីមិនបានលើកទៅកំពង់សោមកូនរៀនថ្នាក់ទី1ដដែលចុះវាមានចេះអីបើវាឡាយដើរអញ្ចឹងថ្នាក់ទី1ទៀតដល់ឡើយវាធំឡើងវាចុះថ្នាក់ទី1អត់ហ៊ានខ្ញុំឈប់រៀនហើយម៉ែឈប់រៀនហើយឲ្យទោះទោះរៀនក៏គង់លើកញ្ជើទៀតដែរមិនបាច់ចូលឃើញទេឈប់រៀនមានញោមញោមពលកោទៅនៅថៃនេះសុំនិយាយដែលខ្លប់ជួបយកកូនទៅនៅថៃទៅធ្វើជាកម្មករគេតែថៃមិនបានឲ្យក្មេងៗខ្មែរនឹងចូលរៀនសាលាមួយគេទេអញ្ចឹងគ្នារស់នៅតែផ្ទះនិយាយភាសាថៃបានតែអក្សរថៃអត់ចេះតែនិយាយបានឯអក្សរខ្មែរអត់ចេះអញ្ចឹងពួកគាត់អាណិតកូនដោយមើលតាម YouTube មើលតាមអីនេះឃើញវត្តប្រាសាទនាងខ្មៅទទួលលោកមករៀនសូត្រទទួលកូនសិស្សមកអញ្ចឹងក៏យកមកផ្ញើអោយយាយយកចៅនឹងមកផ្ញើគាត់នៅជាប់ធ្វើការនៅថៃទាំងប្តីប្រពន្ធ
ញោមដឹងអាយុប្រមាណទេ17ឆ្នាំអត់ចេះអក្សរកសំបីតែមួយតែថៃចេះតែសរសេរអត់ចេះប៉ុន្តែនិយាយចេះអញ្ចឹងត្រូវមករៀនតែ3ឆ្នាំទេលោករៀនឲ្យលោកសរសេរបានលងស្អាតដល់រាល់ថ្ងៃនេះកំឡោះហើយញោមស្អាតបាទណាកំឡោះហើយចង់កក់កក់បានអញ្ចឹងបានន័យថាម៉េចបើលោកមិនព្រមមកមិនព្រមលះបង់អាហ្នឹងលោកប្រកាសជាអត់ចេះអសហ្នឹងញោមហើយអត់ចេះអសឥឡូវឧទាហរណ៍ញោមទាំងអស់គ្នាហ្នឹងសិតតែស្រឡាញ់ជាតិខ្លួនឯងទាំងអស់គ្នាហ្នឹងមែនទេញោមខ្ញុំកណាញោមព្រះអង្គគ្រប់អង្គទាំងអស់គ្នាហ្នឹងពួកយើងសិតតែស្រឡាញ់ជាតិដែរញោមស្រឡាញ់ជាតិតម្រងណាអាត្មាមិនដឹងទេប៉ុន្តែសិតស្រឡាញ់ជាតិទេតែបើសិនជាចង់ជួយជាតិទៅមើលកម្លាំងស្នូលនៃទំពាំងរបស់យើងអត់ចេះហ្នឹងគិតជួយបែបណាជាតិរបស់ញោមហ្នឹងវាជួយវាអត់ដោះមែនទេញោមអញ្ចឹងជាតិដែលខ្លាំងជាតិដែលរឹងមាំសាសនាដែលខ្លាំងសាសនាដែលរឹងមាំមិនមែនសំណង់ធំធំទេវត្តអារាមអញ្ចឹងដែរសាសនាដែលរុងរឿងមិនមែនសាសនាដែលសារធ្វើពហិធំទេដែលសារតែធ្វើកុដិច្រើនជាន់ទេហើយដែលសារតែធ្វើសាលាឆាន់ប្រមាណជាន់ហ្នឹងទេសាសនាដែលខ្លាំងណាគឺអ្នកបួសក្នុងសាសនាហ្នឹងចេះញោមមែនទេញោមបើអ្នកបួសគ្រប់អង្គហ្នឹងបួសឲ្យរៀនបួសឲ្យរៀនបួសឲ្យចេះសាសនាពុទ្ធនឹងរីកចម្រើនតែបើអ្នកបួសហ្នឹងបួសឲ្យមិនចេះឆ្លោះគ្នាបួសឲ្យមិនចេះឲ្យល្ងង់ឲ្យពិបាកនិយាយគ្នាទៀតសាសនាហ្នឹងរឹតតែលាយឆាប់ទៀតជឿហ៎ញោមនឹងលោកគ្រូគ្រប់អង្គបានជ្រាបហើយបើសិនតែពួកយើងមិនចេះឥឡូវដោយអាត្មាបើអាត្មាមិនចេះទេសនាអាត្មាមិនចេះទេណាក៏មិនអាចមកកាណាដាបានទេតែអាត្មាគិតមើលមែនទេញោមចឹងបើអ្នកបួសទាំងឡាយសុទ្ធតែអ្នកចេះខំប្រឹងរៀនចេះទាំងអស់អង្គរៀនគ្រប់អង្គពហិយតូចតែពហិយនឹងអាចជប់ពហិយនឹងធំថ្ងៃណាមួយមិនខានព្រោះតែការចេះដឹងរបស់អ្នកបួសនឹងតែបើពហិយធំអ្នកមិនចេះពហិយនឹងគេវាយចោលថ្ងៃណាមួយមិនខានព្រោះអ្នកនឹងមិនចេះត្រត្រង់ព្រះវិហារនៅឲ្យជាប់ទេមែនទេញោមណាភ្នំហើយនឹងថ្មថ្មដូចជាលោកភ្នំដូចជាវត្តភ្នំអាចតាំងនៅបានព្រោះតែមានដុំថ្មនៅក្នុងភ្នំហ្នឹងត្រូវទឹកភ្លៀងក៏វាមិនព្រមអស់ដែរវាមិនព្រមមកលាយភ្នំដែរមែនទេញោមណាតែបើសិនជាគេយកដុំថ្មចេញពីភ្នំហ្នឹងភ្នំហ្នឹងអត់យូរទេតិចទៀតអាលាយហើយព្រោះវាអត់មានថ្មទុកនៅហ្នឹងមិនយ៉ាងហ្នឹងញោមយ៉ាងណាមិញវត្តអារាមខ្ពង់ខ្ពស់ល្បីល្បាញថ្លៃកសាងយ៉ាងណាក៏ដោយប៉ុន្តែបើវត្តហ្នឹងមិនមានលោកអ្នកចេះដឹងនៅហ្នឹងទេវត្តហ្នឹងមិនយូរទេពអួយនឹងបាក់អស់កញ្ចក់នឹងបែកអស់ពហិយប្រៀបអាចដាក់ព្រះនឹងប្រឡាក់ពេញនឹងអស់អត់មានអ្នកថែអញ្ចឹងវត្តនឹងដល់នៅភេទត្រុតត្រោមព្រោះតែមិនមានអ្នកថែវត្តមែនទេញោមសង្គមជាតិដូចគ្នាជាតិដែលខ្លាំង
មិនមែនជាតិដែលខ្លាំងដែលសារតែការជេរប្រតិចគ្នាទេនេះខ្មែរយើងមិនដឹងជាទម្លាប់យ៉ាងម៉េចទេឥឡូវនេះជេរតែគ្នាខូចអស់មាត់សំបីតែលោកចាប់ដើមខមមិនជេរយកមកលោកលោកលោកអាត្មាហ្នឹងគេជេរអញ្ចឹងក្បាលលើឯងសមគុលឫស្សីទៅខុសអីគាត់និយាយអញ្ចឹងសោះខ្មែរមិនមែនជាអ្នកចូលចិត្តជេរទេណាខ្ញុំដើមមើលសម័យដើមនឹងរៀនប្រវត្តិសាស្ត្រស្ដាប់រឿងព្រះទាំងអស់មិនដែលនរណាជោគជ័យព្រោះជេរទេខ្ញុំជេរមួយលានអ្នកក៏មិនជោគជ័យដែរជេរមួយមួយម៉ឺនមួយសែនមួយកោតអ្នកឲ្យតែពួកនឹងប្រកែកជេរទាំងអស់ដើម្បីឲ្យអ្នកនោះលាញម្នាក់ជេរអត់តែលាញទេមែនទេខ្ញុំតែខ្មែរយើងមិនមែនជាអ្នកមានវប្បធម៌ជេរគ្នាទេខ្ញុំអត់មានទេពាក្យទន់ភ្លន់សុភាពរៀបសារនិយាយដោយសុជីវធម៌មែនទេខ្ញុំណាតែចង់ឲ្យខ្មែរយើងខ្លាំងបើតើបដោះមនុស្សឲ្យចេះចេះខ្ញុំយុវជនណាក្មេងក្រោយហ្នឹងចេះទាំងអស់គ្នាណាចុះបើបិចឡើងវាដឹងតែពីជេរគ្នាបើមិនអញ្ចឹង17 18ចេះផឹកឲ្យលួយក្នុងអស់ឲ្យលេងហើយជក់ថ្នាំណាញៀនថ្នាំអញ្ចឹងអាការរៀនសូត្រអាការចំណេះដឹងរបស់វាអត់មានផងណែញោមមិនប្រមាណទេអ្នកអង្គុយក៏អីជួមុខនេះមិនប្រមាណឆ្នាំទេយ៉ាងច្រើនថា20 30ឆ្នាំទៀតណាយ៉ាងយូរបងថាប៉ុណ្្នឹងចុះថាយ៉ាងយូរបងអញ្ចឹងយើងថាស្រឡាញ់ជាតិណាស្រឡាញ់បានប្រមាណឆ្នាំទេមែនទេញោមនោះអ្នកដែលមមមកគឺអ្នកដែលទៅតែចាប់ផ្ដើមមកហើយអ្នកទាំងអស់ហ្នឹងគឺយើងបានឆ្លៀតឱកាសសម្រាប់ឲ្យលោកបានរៀនសូត្រហ្នឹងទាំងអស់ហ្នឹងសម្រាប់ជាស្នូលដ៏សំខាន់របស់សង្គមជាតិរបស់យើងពាក្យស្លោកថាម៉េចបុរសជាសសរទ្រូងរបស់ប្រទេសជាតិហើយញោមដែលលើដែរបុរសហ្នឹងបានន័យថាមិនមែនតែប្រុសទេក្នុងហ្នឹងមានស្រីផងតែពាក្យហ្នឹងគេត្រូវថាបុរសមុនយ៉ាងហ្នឹងអញ្ចឹងជាសសរទ្រូងប្រទេសជាតិតែម៉េចបើយើងព្រមនាំគ្នាជួយជ្រោមជ្រែងផងបានអីរៀនសូត្រចេះដឹងឱកាសល្អអាត្មានិយាយមិញថាម៉ែឪខ្លះបានតែបកើតហើយអត់ព្រមទំនួលខុសត្រូវកូនផងហើយលហុនណានិយាយចឹងហ្មងទៅការហើយមិនទាន់លហុនយកកូនណាសុំតោះនិយាយត្រង់គេខឹងក៏ខឹងគេជេរក៏ជេរធ្វើម៉េចមុខយើងគេជេរហើយលហានយកកូនណានេះមិននិយាយនៅស្រុកនេះទេណាស្មាននិយាយនៅស្រុកយើងណាលហានយកកូនណាការងារអត់ទាន់មានទេអាស្រឡាញ់គ្នាស្រឡាញ់ស្រឡាញ់បនអត់បានការការឲ្យមិនទាន់ដឹងរកស៊ីអីប្រឹងឲ្យយកកូនណាស្អាប់បានមួយឆ្នាំពោះធំបាទពោះធំអាមិនដឹងរកស៊ីអីអានោះដល់វគ្គឆ្លោះគ្នាអាកាលស្រឡាញ់គ្នាវានៅផ្អែមអាមិនទាន់នៅមួយគ្នាណោះអូនអូនបងបាត់មុខអូនបានទេអូនបងបងបាត់មុខបងបានចាដល់នៅមួយគ្នាវាបាត់មិនមែនបាត់លែងបានណាវាឃើញមុខគ្នាវាចាប់ដល់ឆ្លោះគ្នាពេលខ្លះណាញោមណែដល់វគ្គពោះធំឬកូនកើតឆ្លោះគ្នាព្រោះតែអត់លុយព្រោះតែអត់ការងារជាហេតុផលហ្នឹងហើយដែលឆាប់លែងគ្នាហ្នឹងដោយសារអីមិនដឹងរកស៊ីអី
មែនទេញោមហើយឆាប់ពេកហើយដល់ទៅពេលប្រពន្ធទៅយកប្តីទៀតអាប្តីទៅយកប្រពន្ធទៀតអ្នកកូនចាប់ផ្ដើមទៅជាអនាថានេះបើដូចនៅស្រុកក្រៅហ្នឹងទោះបីលែងគ្នាក៏ដោយកតបកិច្ចឪពុកម្ដាយត្រូវអញ្ចឹងដល់ទៅអាយុ18មិនអញ្ចឹងហ៎ញោមហ្នឹងហើយទៅមានប្រពន្ធណាមានទៅបើជួយអញ្ចឹងកូនដល់18អើតែយើងពេលខ្លះបើមានប្រពន្ធទៀតភ្លេចបាត់ចាំអានោះពិបាកទៀតតែមិនស្រួលមកកូននេះរៀងធ្វើមកសុំកូនវិញទៀតណាញោមសុំលុយកូនសុំអីកូនវិញទៀតទាំងអស់ហ្នឹងតែជាបញ្ហាអញ្ចឹងមុននឹងយកកូនមុននឹងបង្កើតកូនសុំឪពុកម្ដាយហ្នឹងមានទំនួលខុសត្រូវផងព្រោះអាត្មាទទួលបានរាល់តែឆ្នាំហ្នឹងជាង300ហ្នឹងគឺកំព្រា 90% ទៅហើយហើយមិនបានដឹងរឿងអាត្មាសំភារកូនសិស្សអាត្មាហ្នឹងណាញោមណាហ្នឹងហើយអញ្ចឹងនេះស្វាក៏និយាយអញ្ចឹងទេប៉ុន្តែវាម៉ោងមកដល់ឈៀងបាត់ហើយមិនបានវែងឆ្ងាយទេក៏បញ្ជាក់តែត្រូវធ្វើបន់ការហ្នឹងជួយអីបើដូចគុណឯងរៀបរាប់ដូចមិនឃើញថាជួយអីផងជួយទៅលើចហាននេះញោមជួយទៅលើបច្ច័យ4គឺជ័យវរៈស្បង់ជីពរលោកបណ្ឌបាទចហានលោកឆាន់សេដាសនៈទីដេកទីអាស្រ័យគិលានភេសជ្ជៈបច្ច័យគឺឈឺក្នុងមួយពេលត្រូវចាយអស់2,500,000ក្នុងមួយពេលសម្រាប់ថ្ងៃហ្នឹងណាញោម2,500,000 2,500,000រៀលក្នុងមួយពេលថ្ងៃត្រង់ពេលព្រឹកអត់ទេពេលព្រឹកបបោឲ្យឆាន់ឆៃបើសៀងអីទេឬត្រេងងៀតអីទេបាទចឹងក្នុងថ្ងៃត្រង់ហ្នឹងគឺយើងត្រូវចាយអស់2,500,000ជាធម្មតាថ្ងៃខ្លះលើសថ្ងៃខ្លះខ្វះព្រោះតាមមុខម្ហូបថោកឬថ្លៃអញ្ចឹងទៅណាញោមណាអង្គត្រូវប្រើអស់ក្នុងមួយថ្ងៃចហាន់ពីរពេលអស់3បាវក្នុងមួយបាវ50គីឡូអាហ្នឹងក៏មួយថ្ងៃត្រូវប្រើអង្គអស់3បាវមួយបាវ50គីឡូព្រឹកអស់មួយបាវស្រាយហើយព្រោះបបនោះចំមាត់ប្រមាណអ្នកប្រសង380អង្គកូនសិស្ស52អ្នកកូនសិស្សតូចតូចរាល់ថ្ងៃហ្នឹងនៅវត្ត52អ្នកក្រុមការងារវត្ត49អ្នកអញ្ចឹងញោមពួកគាត់ត្រូវហូបនៅនឹងទាំងអស់អញ្ចឹងញោមបូកសរុបចូលគ្នាវាល្មមនឹងហូបប៉ុណ្ណឹងហើយមែនទេញោមដល់មាត់ជិត500អ្នកហើយហ្នឹងហ្នឹងហើយល្មមហូបប៉ុណ្ណឹងហើយតោះអង្គមួយបាវ50គីឡូវា3បាវចាហាន់ត្រូវអស់2,500,000ចុះនៅឈើនៅប្រាក់ខែអ្នកធ្វើការវត្តនឹងសិតតែមានប្រាក់ខែដែរណាបើអត់ប្រាក់ខែក៏ទៅមិនរួចទេណាញោមណាមិនតាមកម្លាំងប៉ុនទេសុំទោសតាមកម្លាំងសធាហ្នឹងតាមមួយថ្ងៃបែបឃើញចានឡើងឡើងខ្ជិលលៀងហើយខ្លះធ្លាប់មកកម្លាំងប៉ុនដែរបានតែ2ថ្ងៃបាត់លែងឃើញមកមិនហីញោមមិនឃើញមកពីគុណអើយអត់ស្រួលខ្លួនទេបើតាមពិតខ្ជិលល្មមណាណ៎អញ្ចឹងបើយើងដាក់ប្រាក់ខែម៉ោង4ព្រឹកគឺកំណត់តែបបោឆេះភ្លើងហ្មងខ្ញុំហើយកាលណាឲ្យប្រាក់ខែយើងស្រួលស្ដី
បើកំឡាំងប៉ុនស្ដីអត់បានទេតែស្ដីខ្លាំងលែងមកវត្តមែនលោកឯងឲ្យអញទេមែនទេញោមតែបើឲ្យប្រាក់ខែស្ដីឲ្យបានម៉េចម៉ោង5ហើយមិនតាន់បបោញោមកូនសាអាត្មាចូលរៀនម៉ោង7ហើយផងឆាន់បបោម៉ោងប្រហែលគេវាយអាកាំងម៉ោង7ចូលរៀនតែលោកអត់តាន់ឆាន់បបោផងគិតម៉េចឲ្យញោមទៅឯណាមកឯណាយើងស្ដីបានព្រោះឲ្យប្រាក់ខែខ្លះដែរណាញោមអញ្ចឹងទាំងអស់ញោមអាត្មាបានបូកសរុបនៅវត្តអេតមិនតាន់ថ្ងៃមុនហើយហើយចាំអាត្មាយកវីដេអូហ្នឹងឲ្យស្ដាប់ម្ដងទៀតណាញោមណាហ្នឹងហើយដើម្បីដឹងថាបុណ្យផ្កាហ្នឹងដើម្បីអីតែធ្វើអាហ្នឹងហើយចុះដើរទេសនាទៅត្រកគ្រប់រកកន្លែងគ្រប់ប្រទេសហ្នឹងដើម្បីអីថាដើម្បីអាណងដែរហ្នឹងដែរជួបញោមញោមហ្នឹងណាញោមមែនទេញោមនៅវត្តខ្មែរអន្តរយោពីម្សិលមិញណាញោមញោមក៏ធ្វើពិធីលក់ស្អីស្អីហ្នឹងទៅចេះស្កាត់ប្រកេនលោកស្កាត់ប្រកេនលោកហើយលោកក៏ចេះតែឈរឲ្យតែគេប្រកេនចេះឈរសំថតចេះថតធ្វើម៉េចយកមុខដើម្បីបានឲ្យកូនចៅរស់ដែរណាញាតិញោមណាអញ្ចឹងគ្មានបំណងអ្វីទាំងអស់គឺបំណងតែដូចនោះឯងណាញាតិញោមណាអញ្ចឹងសរុបមកមិនទេសនាធម៌អាទេចង់ស្ដាប់ធម៌អាវាយក្នុង YouTube ថាជួនកាកដាអញ្ចឹងទៅញោមចេញមកហើយ YouTube Facebook ក៏វាយឈ្មោះជួនកាកដាទៅក៏ចេញមកហើយមិនបាច់ទេសនាទេណាញោមណាហ្នឹងហើយហើយបើមិនតាន់follow page like page អីចុចជួនកាកដាទៅហើយ like បន្ថែមទៅហ្នឹងហើយហើយមិនតាន់ subscribe YouTube អីចូលទៅ YouTube ជួនកាកដាទៅហើយ subscribe ទៅអាហ្នឹងធូរហើយធូររាល់ថ្ងៃហើយណាញោមណាតែថ្ងៃនេះគឺរៀបរាប់អញ្ចឹងព្រោះញោមធ្វើបន្តការប្រគេនណាញោមអញ្ចឹងសន្និបាតថាចប់ប៉ុណ្ណេះចុះហើយសូមអធិស្ឋានដល់ព្រះអង្គគ្រូគ្រប់អង្គក្រៃលោកខ្ញុំនានារៀបរាប់ទៅមិនគួរកប់អីយ៉ាងណាអធិស្ឋានអស់លោកសប្បុរសញោមញាតិទាំងអស់ទាំងនៅផ្ទាល់ទាំងតាមអនឡាញក៏ក្រៃលោកការៀបរាប់ទៅមិនសមស្របខុសប្រតិទឹកចិត្តយ៉ាងណាសូមអធិស្ឋានអភ័យទោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិទាំងអស់បានសេចក្តីសុខនិងសេចក្តីចម្រើនប្រតាយ៉ាងណាសម្រាប់ដូចសេចក្តីប្រាថ្នាសូមអនុមោទនា